សហរដ្ឋអាមេរិកបានប្រកាសដាក់ទណ្ឌកម្មលើក្រមអ្នកតាំងលំនៅអ៊ីស្រាអែលនឹងពោះការពីពីគ្ន័យនៅក្នុងតំបន់ West Bank ហើយបានអំពាវនាវឲ្យអ៊ីស្រាអែលធ្វើការបន្ទៃមទៀតដើម្បីទប់ស្កាត់អំពើហិង្សាពីសំណាក់ក្រមអ្នកតាំងលំនៅប្រឆាំងនឹងភាពសុខសាន្តរបស់ជនជាតិប៉ាឡេស្ទីន រដ payment no ្ឋប well, ាលរបស់លោកប្រធានាធិបតី Joe Biden បានដាក់ដំណកម្មទៅលើបោះកាពី២កន្លែងនិងអ្នកតាំងលំនៅអ៊ីស្រាអែល៣នាក់ដែលចោតប្រកាសពីបាតបង្កអស្ថិរភាពនៅក្នុងតំបន់ West Bank កាលពីថ្ងៃព្រហស្បតិ៍សប្តាហ៍នេះហើយអំពើវិញនៃអ៊ីស្រាអែលធ្វើការបន្ថែមទៀតដើម្បីទប់ស្កាត់នៅអំពើហឹង្សាពីសំណាក់ក្រុមអ្នកតាំងលំនៅប្រឆាំងទៅនឹងភាពសកស្ងាត់របស់ប្រជាជនប៉ាឡេស្ទីននេះបាទតាមការជិញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃសុក្រទី15ខែមិនិលឆ្នាំ2024ក្រសួងការបរទេសអាមេរិកបាន អាយដឹងថាបោះកាពីទាំងពីរនេះគឺជាមូលដ្ឋាននៅអំពើហង្សាប្រឆាំងប៉ាឡេស្ទីនអ្នកនាំពាក្យរបស់ក្រសួងលោក Matteo Miller បាននិយាយថាសហរដ្ឋអាមេរិកនឹងចាប់វិធានការថែមទៀតប្រឆាំងទៅនឹងអំពើហង្សាជ្រុលនិយមហើយគម្រាមកំហែងដល់សន្តិភាពនិងសន្តិសុខនៅតំបន់វេសបេងទនកម្មនេះនឹងនាំទៅដល់ការបង្កត្រើសម្បត្តិរបស់ពួកគេដែលមាននៅក្នុងសហរដ្ឋអាមេរិកហើយរារាំងជំនឿអាមេរិកមិនឲ្យធ្វើការជាមួយពួកគេប៉ុន្តែគេមិនទាន់ប្រកាសថានឹងបះបោរដោយមិនដេចចំពោះបោះកាពីទាំងពីរដែល រងតនកម្មដែលនោះក៏មានចាប់ផងដែរថាចាប់តាំងពីផ្ទុះសឹងក្រៀមនៅកាសាអំពើហឹងសាដំបាត់វេសបែងកាន់តែកាន់ឡើងកាលពីខែកុម្ភៈរដ្ឋបាលរបស់លោកបៃដិនបានដាក់តនកម្មទៅលើជនជាតិអ៊ីស្រាអែល4អ្នករួចមកហើយដែលចាប់ប្រកាន់ពួកគេពាក់ព័ន្ធទៅក្នុងអំពើហឹងសារបស់ក្រុមអ្នកតាំងលំនៅនៅទីនោះ